យើងដើរចំណុចទី1មួយកំពែងរុនមានឃើញហើយគេត្រាស់សេជើងដូចថាជាទទឹង100ម៉ែត្រ50ម៉ែត្រ10ម៉ែត្រ20ម៉ែត្រតាមជាក់ស្ដែងដែលយើងឃើញរុចទី2ចំណុចហើយតំពាំង5ដុំឃើញគេកាប់ប្រហែលជា3 4ហັດមកកន្លែងអាធំអាក្នុងវាលព្រិចហ្នឹងរយៈកាលនៃការដើរហ្នឹងមិនតបពីយើងបានសង្កត់សង្កល់ថាឃើញការកាប់រៀនដីហើយក៏ពួកក្រុមក្រៅជ្រៅហ្នឹងក៏បានឃើញជួបនឹងមនុស្សដែលដូចជាប្រជាពលរដ្ឋដែលចូលទៅក្នុងព្រៃហ្នឹងដែរហើយពួកគាត់ដើរជាក្រុមជាក្រុមហើយមានម៉ូតូពួកគាត់ហ្នឹងទៅដាក់ចតចូលក្នុងព្រៃហ្នឹងហើយក៏មានការបាញ់ថ្នាំជាស្លាកសញ្ញាដាក់លេខដាក់ខ្លះស្លាកសញ្ញាជាថ្នាំខ្លះក៏ដាក់ជាឈើទៅហើយក្នុងស្លាកសញ្ញាជាថ្នាំហ្នឹងគឺបាញ់ថ្នាំហ្នឹងដាក់លេខដូចជា100ទៅ250ឬក៏500ក៏មានដែរហើយគេបាញ់ជាប់នៅតាមកន្លែងដែលគេកាប់រៀនហ្នឹងអឺតំបន់នេះគេហៅថាតំបន់ត្រពាំង5ដុំស្ថិតនៅក្នុងទឹកដីឃុំបន្លងជ្រៃស្រុកថ្លាបាល់វត្តខេត្តស្ទឹងត្រែងព្រៃនឹងជាដែនជំរកសត្វនៅស្ថិតនៅក្នុងព្រៃអភិរក្សដែនជំរកសត្វព្រៃឡង់ប្រភេទឈើនៅក្នុងដែលគេកាប់បំផ្លាញនេះក៏មានដើមខ្ចាក់ដើមរាំងដើមត្រាចដើមឆ្កំដើមខ្លុងដើមឆ្លីច្រើនណាស់ឈើគឺចង់ថាគ្រប់ប្រភេទខ្ញុំចង់ស្នើពរដល់ក្រសួងពាក់ព័ន្ធទាំងអស់គឺជាពិសេសគឺក្រសួងមន្ទីរបរិស្ថាននិងមន្ត្រីមូលដ្ឋាននៅក្នុងអានេដូចមេភូមិមេឃុំក៏ជួយអានេជួយការពារនៅទឹកដីនេះផងនៅព្រៃនេះផងកុំឲ្យឈ្មោះកាប់តទៅទៀតសូមសនុំពរនឹងអោយអញ្ញាធរពពន់នៅក្នុងការគ្រប់គ្រងដែននឹងមេត្តារស់រានជួលទៅត្រួតពិនិត្យជាបន្តនៅក្នុងតំបន់នឹងបាទដើម្បីព្រៃឈើនឹងបានគង់វងបើអញ្ចឹងទេខ្ញុំថាមិនសល់ទេក្នុងរយៈពេលខ្លីហ្នឹងគឺនឹងមានការហែនហោចហើយកន្លែងនិមន្តនោះសុខកាប់អស់ហើយហ្នឹងបើមិនមានការស្ដារឡើងវិញ